ព្រំបរិស័ទក្នុងកាលនោះកើតជាក្អែកក្នុងការកជាដកនឹងមានក្អែកក្អែកពីរដោយឡែកណាដោយឡែកផ្សេងពីហ្វូងនៃព្រះបរិស័ទណានឹងឯងផ្ដើមដោយសារក្អែកពីរហ្នឹងគេនៅនឹងផ្លូវហ្នឹងហើយបារោហិតគាត់ស្លៀកពាក់ស្អាតបាតដើម្បីចូលទៅកល់ព្រះជាព្រឹកឡើងហ្នឹងឯងតបតែក្អែកមួយនិយាយប្រាប់គ្នាគេនៅក្បែរហ្នឹងគេថាអើយអញចង់អញចង់ជួសអាចដាក់ក្បាលតាដល់ហ្នឹងនិយាយចឹងឃើញក្បាលប្រោហិតហ្នឹងទៅពេកណាមើលទៅវាចង់ហ្មងក្អែកមួយទៀតគេថាកុំកុំចង់លួលេងកុំបង្ករឿងជាមួយនឹងអិសរជនណាបានទេហើយត្រមបានទេឃើញប្រោហិតហ្នឹងដើមកាន់មកចិត្តហ្នឹងត្រមបានទេឃើញក្បាលចង់ជួអាចដល់អញ្ចឹងក្អែកមួយគេថាការដែលបង្ករឿងជាមួយនឹងឥសរជននឹងណាមានផលមិនល្អទេណាបើតែឯងប្រព្រឹត្តគង់តែនឹងដឹងទេហើយក៏ហើចេញទៅក្អែកមួយហ្នឹងអត់ហើទៅវាចំមែនទេហ្មងប្រៅហិតនឹងដើរមកក្អែកនឹងទៅសេរីចំពីលើនឹងដាក់ប៉កមកហើយប៉កមកវាដឹងថាប្រោហិតនឹងងើបមើលដាក់មួយទៀតចំដាក់មកទៀតអញ្ចឹងទៅមើលក្អែកនឹងវាចំអញ្ចឹងដែរចំលេងអញ្ចឹងមកហើយប្រោហិតនឹងគុំគុំដឹងថាក្អែកហើយចូលទៅកលព្រះជាអីអីទៅមានកាលមួយនោះអ្នកធ្វើស្រែនឹងហាស្រូវហើយប្រពេវាមកស៊ីស្រូវម្ដងទីដងដេញទៅដល់វាមិនចេះទៅសោះចឹងទៅក៏រៀបចំយកប្រេងដុតជះទៅលើប្រពេហ្នឹងប្រពេហ្នឹងវាលលាក់ឆេះរោមរត់ទៅទៅដុសនៅជាងផ្ទះស្បូវឆេះផ្ទះស្បូវវារៀលទៅដល់រោងដំរីវាឆេះលលាក់ខ្នងដំរីពេញនឹងឯងដំរីព្រះជារត់សន្ធឹកដល់ចឹងត្រូវព្យាបាលតំបៅដំរីហ្នឹងវាក្រជាវាអត់ជាឲ្យសួរប្រោហិតប្រោហិតទៅក្រាបទូលខ្លាញ់ក្អែកនឹងឯងចឹងដល់ពេលដែលត្រូវសងសឹកហ่ะរាជាបានចាប់ចែងឲ្យគេទៅបាញ់ក្អែកមកវិនាសបើមទៀតហើយរស់ខ្លាញ់ក្អែកឯណាមកវាអត់មានណាមានស្អីសាច់សាច់អីចឹងវាត្រូវហិតហ្នឹងចេះតែថាទៅឲ្យតែក្អែកមកហ្នឹងកនុំគុំស្អប់ហ្នឹងបានស្ដាច់ក្អែកពោធិសត្វមានបបស័កច្រើនរាប់ម៉ឺនចឹងដឹងរឿងកោតចៅនឹងប្រាប់ចឹងទៅក៏គិតថាណាក្រៅពីយើងអត់មានអ្នកណាជួយញាតិរបស់យើងបានទេចឹង
ក៏បានលួបហើចូលមកក្នុងព្រះព្រមរាជវាំងចូលទៅក្នុងទីកន្លែងប្រជុំរបស់ស្ដេចគេឃើញគេចាប់បានណាហើយព្រះរាជាក៏ទាត់ឃើញដែរហាមឃាត់មិនឲ្យធ្វើអីក្អែកនឹងទេហើយបានឱកាសណាពោរិស័ទនឹងក៏ពោលជាភាសាមនុស្សជាមួយនឹងព្រះរាជានឹងឯងចឹងប៉ុណ្ណានឹងបានថាក្រៅអំពីពោរិស័ទនឹងអត់មានណាជួយពួកក្អែកបានហ្នឹងដោយសារថាវាអត់បានចេះនិយាយជាមួយនឹងព្រះរាជាហ្នឹងណាពោរិស័ទមានឱកាសបានមកនិយាយពីរឿងក្អែកនឹងមានប្រកដីភ័យខ្លាចតក់ស្លុតផ្អើលចឹងទៅហើយក្អែកនឹងវាអត់មានខ្លាំងរាវខ្លាំងក្អែកនឹងទេចឹងទៅទូលព្រះជាទៅហើយក៏សំដែងពធោទៀតចឹងព្រះជាឮសូរក្អែកសំដែងធួយពីរោះជ្រះខ្លាព្រះអនន្តចឹងជាព្រះជាក្នុងកាលហ្នឹងហ្នឹងហើយហើយសំឡេងឬច្បាស់ទេណាណាច្បាស់ហ្នឹងហើយច្បាស់ល្អគឺត្រង់នឹងមាត់ខ្ញុំនៅឆ្ងាយទៀតតិចហ្នឹងហើយហ្នឹងហើយអត់ទេច្បាស់ល្អដល់ចឹងទៅព្រះជាក៏ចាប់ចែងឲ្យគេឈប់បាញ់ក្អែកទៅរត់ឆ្នាំរត់អីផ្សេងវិញទៅហ្នឹងហើយទឹងនឹងក៏ប្រពន្ធនឹងទៅប៉ុន្តែយើងសិក្សាទៅយើងឃើញមានចំណុចណាសំខាន់សំខាន់ក្នុងពជាដកនឹងម្យ៉ាងពាក្យរបស់ក្អែកនឹងឯងកុំឲ្យលួលេងកុំឲ្យបង្ករឿងជាមួយនឹងឥសរាជននាំរឿងមិនល្អនឹងឯងមិនចំពោះតែខ្លួនឯងទេដល់ពួកក្អែកតៃតៃច្រើនទៀតត្រូវវិនិច្ឆ័យអានឹងមួយរឿងដែលយើងក្រាន់តែយល់យល់ចងចាំទុកចាំថាអញ្ចឹងប៉ុណ្ណាតែខ្លះក៏ជាប្រយោជន៍ហ្នឹងហើយក្នុងជីវិតរស់នៅចឹងផងដែរហើយជាសំខាន់គឺមួយរឿងទៀតដែលយើងយល់ដល់ជីវិតរស់នៅជាទូទៅមិនចំពោះតែបរោហិតទេប៉ុន្តែតកតងទៅនឹងអកុសលវិបាកនៃជីវិតរបស់យើងនឹងដែលយើងអត់បាននឹករលឹកដល់អកុសលវិបាកហ្នឹងដល់តែអត់បាននឹករលឹកដល់អកុសលវិបាកប៉ុន្តែយើងតែងតែមានគនុំគុំគួនចឹងទៅដូចជាប្រោហិតស្អប់ទៅរកសត្វដតីរកអ្នកដតីអីអីចឹងទៅចឹងដោយការស្អប់ដោយការតោះចិត្តហ្នឹងហ្នឹងឯងហើយហ្នឹងជាទូទៅគ្រប់រឿងទាំងអស់ចឹងណាជាទូទៅយើងច្រើនតែបងអោនចិត្តទៅខឹងក្រោតអ្នកដតី
ថាអ្នករតីនឹងបានស្ដីឲ្យអញអ្នករតីនឹងបានមើលងាយអញអ្នករតីនឹងបាននិយាយអាក្រក់ពីអញអ្នករតីនឹងបានផ្ចាញ់ផ្ចាល់អញបានប្រហារអញបានជួទ្រព្យសម្បត្តិរបស់អញអីអីចឹងអាកោឆេម៉ង់អវៈធីម៉ង់អជីនីម៉ង់អាហាសិមេហ្នឹងគិតចឹងឯងដែលពីវរៈនៃបុគ្គលហ្នឹងគឺមិនស្ងប់រងាប់ឡើយគណាពីវរៈមិនស្ងប់រងាប់ទេហ្នឹងឯងបន្តបន្តថយតិចបាននេះមិនមាននៅណាហ្នឹងឯងថយសំឡេងតិចទៀតទៅថយក៏លេងទៅ